បាទខ្ញុំទាំង3នាក់ក៏សូមគោរពជម្រាបសួរពុកម៉ែបងប្អូនម្ដងទៀតបាទហ្នឹងហើយឥឡូវនេះបន្ទាប់ពីខ្ញុំបានសួរនាំបងស្រីរតសំណេះសំណាលពីនេះពីនោះរួចរាល់ហើយបាទឥឡូវនេះគឺខ្ញុំបានមកគិតថវិកាជូនគាត់បាទដែលបាយមានចំនួន50ប្រអប់បាទ50ប្រអប់ប្រអប់គឺអស់50ដុល្លារបាទពុកម៉ែបងប្អូនបាទនេះហ្នឹងហើយហើយសូមជម្រាបនិងបញ្ជាក់ទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនម្ដងទៀតបាទជាថវិកាឧបត្ថម្ភនេះគឺរបស់បងស្រីម៉ារីហ៊ីយិនបាទម៉ារីហ៊ីយិនអ៊ូយិនបាទនឹងបោះនឹងបងប្រុសអេនឌីហួរបាទនឹងប្អូនស្រីជេននីហ្វឺហួរបាទនឹងបោះប្អូនស្រីខេលីទូបាទដែលគាត់ពួកគាត់ទាំងអស់គ្នារស់នៅសហរដ្ឋអាមេរិកបាទរដ្ឋកាលីហ្វ័រញ៉ាទីក្រុងសាន់ឌីហ្គោបាទអញ្ចឹងអូនរត់មានពាក្យពេចន៍ឲ្យចុងក្រោយដើម្បីជូនពរទៅកាន់ម្ចាស់ថាវិការដែលគាត់បានឲ្យបងមកជួយទិញប្អូនណាបាទអញ្ចឹងមានពាក្យពេចន៍ឲ្យចុងក្រោយមានអីមានជូនពរឲ្យពួកគាត់ដែលជាម្ចាស់ម្ចាស់ជំនួយដែលតែងតែជួយឧបត្ថម្ភដល់ផ្នែកបងប្អូនដែលខ្វះខាតនៅខ្មែរយើងហ្នឹងហើយនៅក្នុងស្រុកចាឲ្យសូមជូនពរឲ្យផ្នែកបងប្អូនទាំងអស់បាននូវសេចក្តីសុខសំណាងល្អសុខភាពល្អទាំងអស់គ្នាបាទអរគុណច្រើនបាទហើយក្នុងនោះក៏ខ្ញុំក៏សូមគោរពនិងអរគុណទៅកាន់អ៊ំពូមីងផ្នែកបងប្អូនទាំងអស់ដែលកំពុងទស្សនានេះផងបាទនឹងគោរពអរគុណទៅកាន់ម្ចាស់ថវិកាដ៏ថ្លាថ្លៃនេះផងបាទដែលគាត់បានចូលរួមនៅចែករំលែកនៅបាយប្រអប់ទឹកបំពង់ជាដើមដើម្បីឲ្យខ្ញុំយកទៅជួយទៅដល់ក្មេងៗគ្នាបានហូបមួយពេលមួយពេលដោយឆ្ងាញ់ឆ្ងាញ់អញ្ចឹងណាបាទអញ្ចឹងខ្ញុំមកគោរពជូនពរអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នានឹងម្ចាស់ថវិកាដ៏ថ្លាថ្លៃនេះសូមជួបតែសុខសុភមង្គលក្នុងក្រុមគ្រួសារអាយុយឺនយូរសុខភាពល្អបាទនឹងអរទាំង4ប្រការគឺអាយុវណ្ណៈសុខៈក្រោយខ្ញុំបាទទាំង3នាក់ក៏សូមអរគុណនិងសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយមួយទៀតដែលខ្ញុំទៅចែកបាយនៅទីនោះបាទដែលមានវត្តមានបងអូនតនិងកូនប្រុសរបស់ខ្ញុំក៏គាត់ទៅជាមួយដែរបាទអញ្ចឹងរងចាំទស្សនាបន្តទៀតបាទសូមអរគុណនិងសូមជម្រាបលាបាទបាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទខ្ញុំបាទគុតៈក៏សូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងក្នុងទាំងក្រៅប្រទេសផងដែរបាទចាខ្ញុំបាទជម្រាបសួរបាទខ្ញុំបាទឈ្មោះសុតិស័កហើយថ្ងៃនេះក៏ចង់ជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែរហើយថ្ងៃនេះក៏មកចែកអំណរជាមួយប៉ាខ្ញុំហើយនិងជាមួយគុតៈជាពិសេសបាទបាទហ្នឹងហើយបាទថ្ងៃនេះគឺពួកខ្ញុំបានធ្វើដំណើរមកដល់ទីក្រុងតាខ្មៅពុកម៉ែបងប្អូនបាទបាទនៅទីតាំងនេះគឺមាត់ទន្លេក្រុងតាខ្មៅបាទហើយដោយម្ដុំនេះគឺសម្បូរទៅដោយក្មួយៗតូចៗដែលគាត់មានជីវភាពខ្វះខ្វាយ
បាទដែលគាត់ទៅរស់នៅតាមច្រាំងទន្លេអញ្ចឹងណាបាទបាទហើយដោយថ្ងៃនេះគឺខ្ញុំទទួលបានថវិកាឧបត្ថម្ភពីបងស្រីម៉ារីហ៊ូយិនបាទបាទនឹងបងប្រុសអេនអេនឌីហ៊ូបាទនឹងប្អូនស្រីជេននីហ្វឺហ៊ូបាទនឹងប្អូនស្រីខេលីតួបាទដែលពួកគាត់ទាំងអស់គ្នារស់នៅសហរដ្ឋអាមេរិកបាទទីក្រុងសាន់ឌីហ្គោរដ្ឋកាលីហ្វ័រញ៉ាបាទដែលគាត់បានឧបត្ថម្ភថវិកាដើម្បីឲ្យខ្ញុំបាននឹងពុតៈបាទដើម្បីរៀបចំជាបាយបាយបាយប្រអប់បាទផ្លូវមន់បាទផ្លូវមន់ដោយកំងខ្ញុំបាទបានកំងបងអូនស្រីរតបាទបាទដោយមានក្នុងនោះគឺមានទឹកពេញមួយដបផងដែរបាទហើយនេះជាថ្ងៃទី2ថ្ងៃទី2ហើយដែលពួកខ្ញុំបានចែកបាយដោយថ្ងៃមុនពួកខ្ញុំចែក100ប្រអប់100ប្រអប់បាទបាទនៅខាងសង្កាត់ជើងឯកនៅខាងខណ្ឌដង្កោណាបងបាទកន្លែងដែលយើងធ្វើកាឡានោះបាទហើយថ្ងៃនេះគឺពួកយើងបានក៏បានមកដល់ទីក្រុងតាខ្មៅបាទដើម្បីចែក50ប្រអប់ទៀតដើម្បីជូនមួយដើម្បីឲ្យគាត់បានទទួលទានឆ្ងាញ់ឆ្ងាញ់មួយពេលដែលអាកាសនៅតែមិនភ្លេចគឺបងក៏ដូចជាអ៊ំពូមីងតែងតែដល់ថវិកាមកឲ្យខ្ញុំទាំងអស់គ្នានេះដើម្បីរៀបចំបាយទឹកនេះគឺខ្ញុំបាទសូមគោរពនិងថ្លែងអរគុណខ្លាំងមែនទែនបាទអញ្ចឹងឪពុកម្ដាយបងប្អូនសូមអញ្ជើញរីករាយទស្សនាពីសកម្មភាពពួកខ្ញុំចែកនៅបាយប្រអប់នេះដូចតទៅបាទសូមអញ្ជើញបាទសូមអញ្ជើញតាយកចែកគាត់មួយមួយអស់ហើយកុំដដែលគ្នាយកមួយសិនយកមួយចាំចុងក្រោយចាំខ្លាយគ្រប់គ្នាគ្រប់គ្នានៅនេះហើយចាំពូឲ្យទៀតយកដាក់យកចេញទៅហ្នឹងហើយចាំអត់គ្រប់ចាំមកយកទៀតចាំសល់ចាំមួយសិនចាំពេលសល់ចាំពូឲ្យទៀតហ្នឹងហើយចេញទៅហ្នឹងទៅញ៉ាំទៅញ៉ាំគ្នាខ្លាយអត់គ្រប់គ្នាហ្នឹងហើយណែគាត់ខ្ញុំច្រាំងគ្នាអូនដួលច្រាំងនេះគាត់ញ៉ាំបាយភ័យបានគ្រប់គ្នាមិនភ័យណែនេះមកចូលខាងនេះគាត់ចេញពីជួចូលជួចាំគ្រប់គ្នាហើយចាំនេះជួអត់បានមួយសិនអត់ទេណាមួយណែណែបានហើយអត់បានហើយទៅអាទូចនេះមួយផងអាទូចនេះចកេះទៅធូរបាទបាទជុំទៅនោះសិនអ៊ំចែអស់សិនហើយចាំខ្លាគ្រប់គ្នាហើយយក2-3គេអត់បានអត់គ្រប់គ្នាទេចាំសល់ចុងក្រោយខ្ញុំអ៊ំឲ្យនេះឲ្យអូនទូចនេះមួយផងតានេះអូនទូចអូនទូចបើកដោះហើយណាបើកហើយនេះបងបានអស់ហើយដោះគ្រប់អស់ហើយយើងទៅលុទៀតអូមស្រីតាទូចយកគាត់ហ្នឹងហើយមកឡើងមកឡើងមកយកក្មួយឡើងមកយកមកឡើងមកយកមកឡើងមកយកមកចែកដៃនោះបង3នោះអត់មានដែរហ្នឹងចាំពូឡើងមកយកឲ្យគាត់មួយនៅគាត់បាននៅសុំមួយទៀតឲ្យដាក់ចូលមួយដែរហ្នឹងហើយនឹងឲ្យគាត់មួយទៅឲ្យបងអស់ហើយអស់គ្នាហើយឲ្យនោះដល់ពីនេះបាញ់ទៅនោះបាញ់ឆ្ងាញ់ឆ្ងាញ់បងដល់មួយមកឲ្យកូននឹងទៅនឹងបើក៏សុំឲ្យ2នាក់ឲ្យគាត់មួយទៀតក៏សុំឲ្យ2នាក់នោះកូនគាត់ពីសុំទៅបាទគាត់បាននៅគាត់បាននៅសុខឲ្យទៅទៅបានណាបានហើយបាទអូនទៅបាទមានគ្នាទៀតហាគ្នាទៀតមកបាទអស់ហើយបង
តាតាញ៉ាំមកតាញ៉ាំមកញ៉ាំមកណែកុំកុំកុំអត់ញ៉ាំមកលើយកឲ្យមកញ៉ាំមកអាយមកមេញ៉ាំញ៉ាំញ៉ាញ៉ាមើលមើលទូរស័ព្ទហ្នឹងគេបាត់បាទឃើញថាក្មួយក្មួយក្មេងៗតូចៗបាទដែលគាត់បានបាយម្នាក់មួយប្រអប់បាទបាយភ្លៅមាន់បំពងបាទឃើញថាមានរសជាតិឈ្ងុយឆ្ងាញ់បាទគាត់ចូលចិត្តពួកក្មេងៗជាពិសេសគាត់ចូលចិត្តបាយភ្លៅមាន់នេះឯងបាទហើយខាងនោះក៏មានអំចាស់ចាស់ក៏ដូចជាបងប្អូនដែលគាត់កំពុងតែទទួលទានបាទហើយខ្ញុំបាននៅតែមិនភ្លេចម្ចាស់ថាវិការដ៏ថ្លាថ្លៃនេះគឺបានឧបត្ថម្ភដើម្បីចែករំលែកបាទដើម្បីចែករំលែកឲ្យពួកគាត់បានទទួលទានមួយពេលមួយពេលបាទឈ្ងុយឆ្ងាញ់នឹងគេបាទក៏នៅតែមិនភ្លេចទឹកចិត្តដ៏ថ្លាថ្លៃរបស់បងស្រីម៉ារីហ៊ូហ៊ូយិនបាទម៉ារីហ៊ូយិនបាទនឹងបងប្រុសអេនឌីហ៊ូបាទនឹងបងអូនស្រីជេនីហ្វ័រហ៊ូបាទនឹងបងស្រីខេលីតួបាទដែលពួកគាត់រស់នៅសហរដ្ឋអាមេរិកកាលីហ្វ័រញ៉ាទីក្រុងសាន់ឌីហ្គោបាទដែលគាត់បានផ្ញើថាវិការតាមរយៈបងស្រីម៉ារីហ៊ូយិនបាទដើម្បីឲ្យពួកខ្ញុំមកទិញបាយបងអូនស្រីរតដើម្បីចែកជូនទៅក្មួយក្មួយក្មេងៗបាទខ្ញុំគោរពជូនពរនិងគោរពអរគុណបាទដោយទឹកចិត្តស្មោះអស់ពីដួងចិត្តដែលបងបងបងអូនមានសេចក្តីល្អក្នុងការចែករំលែកនេះរួមទាំងអ៊ំពូមីងពុកម៉ែបងប្អូនដែលតែងតែផ្ញើមកទៅថវិកាទាំងអស់នេះអ៊ំអ៊ំគាត់អ៊ំគាត់ហើយគ្នាច្រើនយកមកទិញបាយចែកជូនទៅពួកគាត់បាទក៏សូមជូនអ្នកជូនផលបងអស់គ្នាបាទនឹងឪពុកម្ដាយបងប្អូនដែលកំពុងទស្សនានេះផងបាទបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ